សូមគោរពអបអរសាទរដោយស្មោះអស់ពីដួងចិត្តជូនចំពោះមហាឧបាសិកាប៊ុនសៀងលីក្នុងឱកាសដែលត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាចេញព្រះរាជក្រឹត្យប្រោសព្រះរាជទានគោរមងារជាអ្នកអគ្គញាព្រឹទ្ធមហាឧបាសិកាធម្មញ្ញានវិវត្តនាប៊ុនសៀងលីក្នុងឱកាសដ៏វិសេសវិសាលថ្លៃថ្លានេះយើងខ្ញុំទាំងអស់គ្នាសូមបួងសួងដល់ទេវតានិងវត្ថុស័ក្តិសិទ្ធិលើលោកសូមប្រសិទ្ធពរជ័យដល់អ្នកអគ្គញាព្រឹទ្ធមហាឧបាសិកាធម្មញ្ញានវិវត្តនាប៊ុនសៀងលីសូមបានឆាប់ជាសះស្បើយពីរោគាទាំងឡាយមានសុខភាពល្អមាំមួនឡើងវិញដើម្បីជាម្លប់ដល់កូនចៅសូមទេវតាតាមជួយបីថែរក្សាអ្នកអគ្គញាព្រឹទ្ធមហាឧបាសិកាធម្មញ្ញានវិវត្តនាប៊ុនសៀងលីព្រមទាំងកូនចៅជួបតែសុភមង្គលវិបុលសុខគ្រប់ប្រការនិងប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអបអរសាទរនិងគោរពជូនពរពីឯកឧត្តមម៉ៅធនិនអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវហ៊ុនចន្ទធីព្រមទាំងក្រុមប្រឹក្សាខេត្តកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការនិងប្រជាពលរដ្ឋទូទាំងខេត្ត